នេះខ្ញុំលាងអាងចាញ់មកអីភ្លៀងជុំម្សិលមិញម្សិលថ្ងៃហ្នឹងទឹកចូលពេញអាងបកងអញ្ចឹងទឹកភ្លៀងច្រើនពេកគឺប្រហូរចាញ់លាងវាយើងលាងទឹកប្រហូរទឹកភ្លៀងចោលអស់ទៅហើយយើងដាក់ទឹកថ្មីចូលមកចប់ហើយអត់មានបញ្ហាទេបើយើងទុកយូរអាចងាប់បកងបាទអាងក៏នឹងទុកយូរដែរងាប់ភ្លៀងអាមតាមមកជាងមកទឹកមុនទឹកភ្លៀងវាចូលឡើងហៀអត់បានមើលទៅងាប់អស់ចានេះមើលតន់ហើយទំភ្លៀងម្សិលមិញម្សិលថ្ងៃពីរថ្ងៃមកទឹកឡើងពេញហើយដាក់កង្ហែដាក់សញ្ញោដាក់សញ្ញោមិនឈប់ឈប់ឈប់ដាក់ទឹកចេញសិនដាក់ទឹកចេញយកទឹកចេញសិនហើយយកទៅចាក់អានេះពេលដែលយើងដូរទឹកយើងប្រើថ្នាំសារជាតិរ៉ែជំនួយនេះចាក់ចូលកំប៉ុងយកហ្នឹងចាក់ស្រួលយកកពប់ពីដៃយើងប្រើចំណួយវាឆាប់សក់នេះគឺចំណួយឲ្យបកងឆាប់សក់ខ្ញុំឆាប់លឿនហើយវាសក់ទៅវាឆាប់រឹងវិញនេះយើងដាក់ចឹងទៅហ៎ទឹកដែលយើងបូមមកថ្មីថ្មោងពីស្រះពីដងហ្នឹងឥឡូវយើងបូមដាក់ចូលមកដីពេញទៅខោចឹងខ្ញុំបកងកំប៉ុងដែលខ្ញុំដាក់ចាប់បកងទុកលក់ហ្នឹងបោទឹកទៅក៏វាដោយទៅតាមបតោដោយតាមនេះប្រវែង5សង់ទីម៉ែត្រនេះមកចប់ប្រវែង5សង់ទីម៉ែត្រខ្លាំងរឿងធ្វើងាប់តាហ្នឹងអាមួយដុំធ្វើងាប់ហ្នឹងតែងាប់មែនហ្នឹងអូងាប់មែនងាប់មែនហើយតាអឺចេះធ្វើងាប់ទៅណាខូចហ្នឹងនេះគឺខ្ញុំធ្វើការដូរទឹកថ្មីមកឲ្យបកងវាមានបញ្ហាងាប់ដោយសារទឹកភ្លៀងអញ្ចឹងសម្រាប់ទឹកភ្លៀងកណាចូលច្រើនក៏មានបញ្ហាមួយបកងដែរគឺវាច្រើនលើសលុកមែនតើហើយចូលលក្ខណៈបើសិនជាចូលតែ 10% 20% ដូចជាអត់បញ្ហាហ្មងទេតែអានេះវាលើសវាទៅចង់ 50% ជាមួយស្មើទឹកសាបធម្មតារបស់យើងណាហើយណាមួយភ្លៀងគឺភ្លៀងខ្ជុះផងមិនមែនភ្លៀងធម្មតាអញ្ចឹងវាអាចមានបញ្ហាមួយបកងណែបងប្អូនណាដែលចិញ្ចឹមបកងអាចមើលសារឡើងវិញទៅខ្លាចលុបប៉ះពាល់ដល់បកងងាប់ព្រោះខ្ញុំឃើញងាប់មួយពីរមួយពីរខ្ញុំចាប់តាមឆ្ងល់ហើយខ្ញុំខ្ញុំបូមទឹកចោលបាទនេះគឺទឹកភ្លៀងខ្លាំងមែនទែនគឺខ្ញុំប្រហូរចោលហ្នឹងហើយអរគុណមានតែប៉ុណ្្នឹងឯងបាទសម្រាប់បទពិសោធន៍ស្ដាយនេះ